Hello បងប្អូនអរគ្នាហើយថ្ងៃនេះខ្ញុំចែករំលែកតទៅជាមួយនឹង contact describe មានន័យថា description សម្រាប់ YouTube បាទអញ្ចឹងបងប្អូនគាត់បងប្អូនមួយចំនួនគាត់អត់ចេះភាសាអង់គ្លេសណាគាត់ចង់បានចំណងជើងជាភាសាអង់គ្លេសថាតើគាត់ត្រូវធ្វើដូចម្តេចអូខេមិនជាការលំបាកទេបងប្អូនបច្ចុប្បន្ននេះស្រួលមែនទែនបងប្អូនប្រហែលជាធ្លាប់ប្រើកម្មវិធីមួយហៅថា Google Translate ណាអូខេអញ្ចឹងបងប្អូនអាចធ្វើការ search មកពាក្យថា Google Translate ហើយកន្លែងហ្នឹងបងប្អូនឃើញហើយបងប្អូនឥឡូវនេះបងប្អូនចុចយកកន្លែងនេះមកប៉ុន្តែវាលោតតម្រងអញ្ចឹងបាទអ្វីដែលខ្ញុំឲ្យ recommend បងប្អូននោះគឺត្រូវមានកាសមួយបាទអាកាសជាស្ដាប់ចម្រៀងដែលមានក្បាលមីក្រូមួយណាយើងដកក្នុង computer របស់យើងមកហើយបន្ទាប់មកបងប្អូនត្រូវចុច selectជ្រើសរើសយកភាសាណាដែលបងប្អូនស្រឡាញ់ណាហ្នឹងហើយអញ្ចឹងបើសិនជាបងប្អូនចុចចង់បានភាសាខ្មែរបងប្អូនចុចអក្សរ K មកវានឹងរត់អាផ្ដើមអាជញ្ជនៈឬក៏ភាសាណាដែលតាក់ទិននឹងអក្សរ K អញ្ចឹងវាលោតមកអញ្ចឹងបងប្អូនឃើញភាសាខ្មែរហើយបងប្អូនស្រឡាញ់យកខ្មែរហើយកន្លែងនេះបងប្អូនចង់បានទៅជាភាសាអីអូខេអញ្ចឹងបងប្អូនចង់បានទៅភាសាជប៉ុនបងប្អូនចុចភាសាជប៉ុនមកអញ្ចឹងបងប្អូនទៅជាភាសាអង់គ្លេសបងប្អូនចុចអក្សរណាដែលផ្ដើមដោយអង់គ្លេសឧទាហរណ៍អញ្ចឹងណាអញ្ចឹងបងប្អូនឃើញសញ្ញាក្បាលមីក្រូនៅខាងក្រោមនេះហ៎បាទចំពោះវីដេអូមួយនេះគឺមានប្រយោជន៍ហើយខ្ញុំស្នើឲ្យបងប្អូនអរគ្នាណាដែលគាត់អត់ទាន់បាន Subscribe Channel របស់ខ្ញុំសូមជួយ Subscribe Channel ខ្ញុំម្នាក់មួយផងបាទChannel របស់ខ្ញុំគឺចែករំលែកតទៅជាមួយនឹងចំណេះដឹងទូទៅបាទហើយងាកមកអត្ថបទដែលយើងកំពុងតែងាកមកជាមួយនឹងអ្វីដែលខ្ញុំកំពុងចែករំលែកគឺស្រួលមែនតើបងប្អូនអញ្ចឹងបើសិនជាបងប្អូនចង់បានចំណងជើងជាភាសាអង់គ្លេសមិនជាការលំបាកទេគ្រាន់តែបងប្អូនចុចលើក្បាលមីក្រូនេះមកបងប្អូននិយាយយកតែម្ដងឧបមាថាខ្ញុំចង់បានចំណងជើងជាភាសាអង់គ្លេសមួយរបៀបរកលុយតាម YouTube ណាអញ្ចឹងវានឹងកន្លែងនេះវានឹងលោតជាអក្សរខ្មែរហើយកន្លែងនេះវាលោតជាភាសាអង់គ្លេសអូខេអញ្ចឹង start ដល់អ្នកគ្នាខ្ញុំចង់ចេះរបៀបរកលុយតាម YouTube. I want to know how to make money on YouTube. អូខេអញ្ចឹងបងប្អូនបានឃើញហើយអញ្ចឹងដាក់ថាឥឡូវយើងនិយាយណាយើងនិយាយចុចក្បាលមីក្រូនេះមកវានិយាយខ្ញុំចង់ចេះរបៀបរកលុយតាម YouTube ណាអញ្ចឹងវាក៏សរសេរជាភាសាអង់គ្លេសមកនេះ I want to know how to make money on YouTube.on មានតែក្នុង YouTube តែម្ដងអូខេអញ្ចឹងបងប្អូនអត់ចេះអានបងប្អូនអាចចុចសំឡេងឡើងនេះឧទាហរណ៍ខ្ញុំដាក់ឲ្យវាអានខ្មែរខ្ញុំចង់ចេះរបៀបរកលុយតាម YouTube បាទច្បាស់ហ៎បងប្អូនហើយបងប្អូនចង់ឲ្យវាអានជាភាសាអង់គ្លេសហ៎ I want to know how to make money on YouTube អូខេអញ្ចឹងបងប្អូនចង់បានទៅជាភាសាអីឥឡូវឧទាហរណ៍ជាភាសាមួយដែលយើងហៅថាភាសាជប៉ុនអញ្ចឹងយើងអត់ចេះទេតែវាអានឲ្យយើងអូខេអូខេអញ្ចឹងវាដាក់ YouTube មកភាសាជប៉ុនអញ្ចឹងយើងចង់ឲ្យវាអាន YouTube で稼ぐ方法を知りたいបាទនេះគឺជាសំឡេងដែលជាភាសាក្នុង Google ដែលវាធ្វើការវិវត្តខ្លាំងមែនទែនអូខេអញ្ចឹងបងប្អូនអាចធ្វើការអានគេហៅថាជាអក្សរឡាតាំងណានេះបាទ YouTube ឌីកាជូហ៊ូហ៊ូស៊ីកាតៃអូខេអញ្ចឹងខ្ញុំអានខុសទេក៏ប៉ុន្តែខ្ញុំអានតាមស៊ីងឬក៏ហ្វូនេទិករបស់វាឥឡូវវាចាំស្ដាប់អានម្ដងទៀត YouTube で稼ぐ方法を知りたいបាទអញ្ចឹងបងប្អូនដឹងហើយណាអញ្ចឹងនេះក៏ដូចគ្នាដែរវាអត់ចេះខ្មែរទេប៉ុន្តែវាអានតាមស៊ីមហ្វូនេទិកនេះអូខេអញ្ចឹងយើងដាក់ឲ្យវាអានម្ដងទៀតខ្ញុំចង់ចេះរបៀបរកលុយតាម YouTube អូខេអញ្ចឹងវីដេអូនេះខ្ញុំនឹងមានន័យថាវីដេអូមួយនេះនឹងមានសារៈសំខាន់សម្រាប់បងប្អូនណាដែលគាត់អត់ចេះភាសាអង់គ្លេសប៉ុន្តែគាត់ធ្វើជាគាត់ធ្វើវីដេអូចង់ចេះមានន័យថាចង់ឲ្យចំណងជើងនឹងคล้ายទៅជាភាសាអង់គ្លេសអញ្ចឹងណាអូខេមិនជាការលំបាកទេហើយសម្រាប់ Google Translate វាជួយយើងបានច្រើនណាបងប្អូនវាជួយយើងបានច្រើនតាំងពីការបកប្រែអត្ថបទឲ្យអីផ្សេងផ្សេងច្រើនប៉ុន្តែខ្ញុំបង្ហាញតែផ្នែកមួយទេឥឡូវខ្ញុំចង់ដាក់ថាខ្ញុំនឹងឥឡូវយើងចង់បានអីយើងនិយាយនឹងមកណាយើងចង់បានជាខេបបតមួយដែលតេតិនទៅជាមួយនឹងទឹកចំនួនឥឡូវខ្ញុំឧបមាថាបាទខ្ញុំនឹងចង់បានអត្ថបទមួយតេតិនទៅជាមួយនឹងការរកលុយ
ជម្រាបសួរនិងសួស្តីបងប្អូនទាំងអស់គ្នាខ្ញុំនឹងចែករំលែកវីដេអូមួយស្តីអំពីការរកលុយតាម YouTube សូមបងប្អូនមើលវីដេអូនេះឲ្យចប់ថាតើវានឹងមានសារៈសំខាន់របៀបណា Hello everyone. I am going to share a video on making money on YouTube. Please watch this video to see how important it will be. អូខេអញ្ចឹងប្រហែលជាបងប្អូនមួយចំនួនគាត់តាមមិនទាន់ហើយបងប្អូនខ្លះគាត់តាមទាន់បងប្អូនខ្លះថាងទីផុយតែម្ដងបាទអញ្ចឹងសម្រាប់វីដេអូនេះបងប្អូនដែលគាត់បងប្អូនខ្លះដែលគាត់ចេះគឺជាការងាយហើយបងប្អូនណាដែលគាត់អត់ចេះហ្នឹងគឺពិបាកមែនតើអញ្ចឹងបងប្អូនចង់បានឲ្យវារែងទៅជាទៅប្រទេសគេអញ្ចឹងណាអញ្ចឹងបងប្អូនឃើញទេយើងចង់ដាក់ description ក៏បានបើយើងទៅសេក៏ចំណាយពេលយូរដែរតែបើសិនតែយើងអានវាលឿនសួរថាតើបងប្អូនចេះខ្មែរអត់ហ្នឹងណាចេះនិយាយអត់ហ្នឹងហើយអញ្ចឹងវាដាក់មកនេះជំរាបសួរនិងសួស្តីបងប្អូនទាំងអស់គ្នាខ្ញុំនឹងចែករំលែកវីដេអូស្ដីអំពីការរកលុយតាម YouTube នេះចង់ឲ្យបងប្អូនអយចាប់សូមើលវីដេអូនេះឲ្យចាប់ថាតើវានឹងមានសម្រាប់ខាងណាអូខេភាសាអង់គ្លេសដាក់មក Hello everyone I'm going to share នេះគឺចែករំលែកណាបងប្អូន Video making money YouTube please watch this video to see now importantit will be okay អញ្ចឹងវីដេអូនេះខ្ញុំចែករំលែកតែប៉ុណ្ណឹងទេហើយក៏ជាវីដេអូសំខាន់មួយសម្រាប់បងប្អូនដែលគាត់អត់ចេះណាអរគុណច្រើនចំពោះការតាមដានរបស់បងប្អូន